មិនទៅឃើញម៉ែចាប់អារម្មណ៍ហើយមនុស្សនៅក្បែរខ្លួនយូរហើយកូនគាត់អាបងអាយុបងម៉ែមួយឆ្នាំ ហើយកើតមកភ្លាមនៅតែក្បែរគ្នាដាក់កូនគាត់នោះណាហើយម៉ែនោះណាអាយុបងគ្នាមួយឆ្នាំនោះណាបញ្ចុកបាយទៅពីរនោះឪខ្ញុំ កូនគាត់ពីរមុន កូនគាត់តែមួយប៉ិនម៉ែមួយម៉ែខ្ញុំនឹងមួយ អ្នកម្ដាយនឹងចង់ជាមួយកូនបងឥឡូវគាត់ស្លាប់បាត់ហើយ ឡាប់អត់ហើយ លោកប្រហែលជាលោកមើលតាំងពីថ្ងៃដែលលោកចុកដៃចុកអង មានបានមើលទេពីនងហ៎មានមើលទេមានមិនបានមើលទេ មានត្រូវគ្នាហ្មង វិញ្ញាណត្រូវគ្នាហ្មងគាត់មើលម៉ែគាត់មើលយាយហើយមើលម៉ែគាត់ថាយាយគំនិតមិនកើតទេធ្វើបាបយាយពួកម៉ាក់គាត់ណាគាត់អាយុបងយាយមួយឆ្នាំទៀតគាត់ថាម៉ែតស៊ូហ៎ប្រឆាំងជាមួយចក្រូច ម៉ែម៉ែក្មេកគាត់នោះចក្រូច ប្រចាំងអញថាបើអញចូលទៅជួយប្រយុទ្ធមិនឈ្នះចិត្តក្រួចហើយហើយនឹងបងម៉ែទំហួននឹងទេមិនឈ្នះទេម៉ែនប្រយុទ្ធមិនឈ្នះទេលក់អស់ហើយស្រែភ្លឺសពគប់លក់ស្រែជាង200ហិកតាលក់អស់ទៅធ្វើខ្ញុំគេអស់ស្រែនោះ យកទៅប្រចាំនិយាយលេងបៀ ហើយទំហួនគាត់លេងបៀមួយម៉ែមួយយាយនោះហើយម៉ែមើលមើលប្អូន9នាក់ហ្នឹង ចាចង់គុំ ហ្នឹងហើយទីគាត់ថាអាណិតម៉ែណាស្រីម្នាក់ឯងតស៊ូក្នុងគ្រួសារបើគាត់មិនចូលមកជួយទេតស៊ូមិនរួចទេដល់ទៅគ្រួសារខាងប្តីគ្រួសារខាងឪគ្រួសារខាងទាគេអត់ពេញចិត្តម៉ែដល់ចឹងគ្មានណាទៅរឹងមានណាមកដឹងគេថាបញ្ហាអីរឿងគេមិនមកដឹងទុកអញដឹងខ្លួនឯង អាណាមិនការអញមកការការខ្លួនឯងទៅម៉ែគាត់ថាអញមិនដែលនឹកឃើញថាគាត់ទៅដឹងអញទេបើគាត់ចាស់ជាងអញ24ឆ្នាំនោះ ទៅហើយមកដល់ មកមិនដល់ពួកម៉ាក់ម៉ែនោះហើយមកទៅដឹងអីកូនហ្នឹងអញហ្នឹងមិនដល់ទេអញឮគាត់និយាយជាមួយម៉ែនៅក្រៅបន្ទប់អញអញលើបស្ដាប់ឮឮរឿងទៅដឹងអញថាអូអញយកហ៎ឪហែងស្អាតហើយឆ្លាតណាស់ហើយចិត្តសប្បុរសគាត់ថាអញ្ចឹង មើលគូគាត់ ក្នុងនិស័យគាត់ទៅ និស័យគាត់ហើយម៉ែរៀបការហើយហ្នឹងណាខាន់ស្អែកការហើយថ្ងៃស្អែកចូលរូងខាន់ស្អែកការម៉ែគាត់ថាគូតដឹងគាត់នៅឡើងលើផ្ទះអញផ្ទះចដើ3កាំអញគាត់ឃើញឈានជើងឡើងអញថាប្រអប់ជើងធំណាស់ហៅមកវាគេហៅខ្មឹកប៉ុណ្ណាណីហើយក៏ចង្កនោះឲ្យខ្មៅឃ្លីចអញមើលឃើញពីក្រោយឃើញគេចង្កឃើញប្រអប់ជើងថាអូអានេះស្ពឹកណាស់ លងងងហ្មងហើយកូនអត់សុកលើទៀតម៉ែក៏ថាកូនអត់សុកព្រៃទៀតដឹងតែល្ងងហ្មងអញរត់ហ្មងម៉ែរត់ប្រុចមកយប់នឹងរត់ទៅដល់កំពង់ធំម៉ែក៏ថាលោកអើយកូនហើយកូនម៉ែផ្សងសំណាងមួយហើយម៉ែក៏ថាម៉ែថាទៅអញលឺប្អូនរបស់យាយប្អូនរបស់ម៉ែគាត់នោះណាឈ្មោះតញុកអញលឺថាតញុកនៅកំពង់ធំនោះអញលឺតាមគេអញមិនដឹងទេមិនដែលដឹងកំពង់ធំបែបមកទៅណាទេអញអញថាបើទៅរកគូញុកមិនឃើញណាអញត្រូវឆ្លាក់ខ្លួននៅស្ទឹងសែននោះហ៎ អញដឹងទៅណាទេដល់ពេលយប់ទៅអញទៅរាវមីហ៊ានថាមីហ៊ានគេមានលុយទេហងមីហ៊ានទឹមការហើយគាត់ថាការហើយមួយអាទិត្យហើយម៉ែឲ្យមើលការកូនពីរមួយអាទិត្យនោះ ការមីហ៊ានហើយការអញមីហ៊ាននោះដូចចិត្តទៀតអាលុយចំណងដៃវានោះបាទាំងអស់ឲ្យបងបានលុយនោះរត់មកខ្លាចញ៉ាំឲ្យទេអត់ទេម៉ែនឹងអូអ៊ីហ៊ាននឹងល្អហ្មងម៉ាគាត់ថាប្អូនឃើញមីហ៊ាននោះហើយល្អជាងគេហើយខ្ញុំថាខ្ញុំនឹកទៅថាអ៊ីល្អល្អហ្នឹងណាវាមិនបានស៊ីផលខ្ញុំនេះគ្មានតន់ខ្ញុំទេទៅស្ដាប់មុនហ្នឹងបើគាត់នៅវែងវែងមិនមានធ្វើកើតម៉ែរត់ប្រូចដល់កំពង់ធំម៉ែថាទៅដល់សាកំពង់ធំសួររកគូញុកអាណាក៏ស្គាល់ដែរប៉លិសញុកមកផ្សារកំពង់ធំអាណាក៏ស្គាល់គាត់ថាទៅផ្ទះគូញុកអូផ្ទះទីធំណាស់ខ្ញុំដាក់ខ្ញុំមកខ្ញុំឃើញដែរជំនាន់អាពតគេជិះមកកំពង់ធំដែរខ្ញុំទៅវិញចូលលេងផ្ទះនោះស្គាល់ម៉ែគាត់ថានៅមួយគូញុកមានបាក់អីទេអើយញុកចិត្តបានណាប៉ុន្តែអញវានឹកប្អូននៅមិនបានសោះរត់ទៅវិញហើយទីគាត់សម្គាល់គាត់សម្គាល់ម៉ែគាត់សម្គាល់ម៉ែថាតស៊ូដើម្បីបងប្អូនរហូតដល់រត់ទីគាត់នៅក្នុងម៉ែទីគាត់ថាក្មេងស្រីនឹងបានទេល្អហ៎គឺចេះតស៊ូដើម្បីគ្រួសារដើម្បីអីបើអញចូលជួយងាប់ហើយបានម៉ែគាត់ថាឪហែងមិនស្រឡាញ់អញទេអាណិតអញកូនស្រឡាញ់មេត្តានោះមិនស្រឡាញ់ភេទទេដូចអ្នកលេងភ្លេងម្នាក់អ្នកតែងចម្រៀងអ្នកតែងចម្រៀងផងលេងភ្លេងផងតែងបាត់ភ្លេងហើយតែងចម្រៀងហើយចាំតួស្រីចាំរស់ស្រីសធាដល់ពេលកលេចឃើញម៉ែហ្នឹងគាត់ថារស់ស្រីធាហ្មង ត្រូវចិត្តណាស់គាត់ថាបងប្អូនគេពីបំបែកហើយបំបែកហើយថាបងប្អូននឹងបំបែកចោះថាបំបែកមានម៉ែឯងនេះពួកម៉ាក់ទានេះទីក្រូចនេះម៉ែខ្ញុំបកើតម៉ែម៉ែបកើតនេះគាត់ថាបំបែកដែរចហួតកុំយំកាហែងចាំអញហូបពុនឲ្យ គាត់ជូនគ្នាទៀត មីកាហែងរឹងដូចដែកចឹងមានហើយមានអាណានិយាយស្ដាប់ទេ អត់ទៅមកទៅ លេងគាត់ថាម៉ោងមកម៉ែម៉ែម៉ែទៀននោះម៉ែទៀនពួកម៉ាក់ទៀនទៀតម៉ែចុងអាយុស្មើគ្នា ប្រពន្ធចុងម៉ែចុងទៀននោះមកលេងផ្ទះទៀនហ្នឹងពីបីពីរនាក់យាយក្រូចហ្នឹងម៉ែក្មេកទាំងសងខាងប៉ិនម៉ែក្មេកនោះម៉ែនោះម៉ែចុងម៉ែនេះមកមែនតើមកចាក់រុកចាក់រុកនិយាយស្អប់ម៉ែម៉ែក៏ថាអញក្តៅពេកហ่าអញដុតបន្តិចទៅអញថាម៉ែម៉ែឯងទាំងពីរម៉ែឯងចាក់រុកធ្វើម៉េចឲ្យប្តីខ្ញុំលែងខ្ញុំបានខ្ញុំឲ្យមួយអាម៉ែឯងអាថ្លៃមួយមកជូនមួយអាម៉ែឯងអាថ្លៃជាងគេហ្មងថាច្រត់នឹងមួយអាថ្លៃណាស់ទៅពុតមួយអាម៉ែឯងធ្វើម៉េចឲ្យលែងគាត់លែងខ្ញុំបានដល់ពេលយប់អញលួចស្ដាប់នៅក្នុងខ្ទប់គាត់ចាក់រុកអូចហួតអញចេះចុះចេះចុះម៉ែគាត់ថាបើចហួតអញលែងវាអឺអញអញរកប្រពន្ធឲ្យរកស្អាតកុំយកដូចគេឲ្យរឹងណាមីហ្នឹងទៅមកទៅមកទៅមកទីគាត់ថាឲ្យម៉ែម៉ែទាំងពីរម៉ែស្អាប់កូនម៉ែស្អាប់ខ្ញុំច្បាស់ណា បា នោះហើយពូនពីរម៉ែទាំងពីរម៉ែឯងស្អាប់ខ្ញុំច្បាស់ណាវ៉ែនតាល្អមែនប៉ុន្តែវាមិនត្រូវភ្នែកវ៉ែនតាល្អថ្លៃវាមិនត្រូវភ្នែកវ៉ែនតាខ្ញុំនេះវ៉ែនតាទិញនៅបេនឡានវ៉ែនតាថោកថោកប៉ុន្តែពាក់វាត្រូវភ្នែក ឲ្យខ្ញុំពាក់ណាខ្ញុំពាក់ទេវាអត់ត្រូវភ្នែក ម៉ែឯងទាំងពីរបើមកមកចម្រើនកូនចាំមកបើមកមិនចម្រើនកូនទេមកបំផ្លាញកូនហ្នឹងម៉ែឯងបាច់មកជន់តែខ្ញុំទេ ចោល អូយនិយាយគាត់មិននឹកឃើញថាពួកម៉ាក់គាត់ណាចហួតនោះណាសម្ដីដាក់គាត់អញ្ចឹងម៉ែគាត់ថាទូលបីក្បាច់ទៅទាំងពីរនាក់ទាំងយប់ មិនចាំភ្លឺទាន់ទេ ចូលទៅផ្ទះទៅដើរតែប្រាប់គេថាមីចហួតវាមិនដឹងថាអីទៅស្នេហ៍មកហេង ត្រូវស្នេហ៍មីក្បាក់ប៉ាពឹក មិនលេងសោះអីខ្ញុំដែរឃើញនិយាយអីម៉ែឯងបកកើតទៅចាក់រុកកូនភាសាឲ្យលេងកូនឯងទេគាត់ថាយ៉ាប់អស់អស់ដៃហ៎រកមិនបានទេម៉ែហ្នឹងចាក់ចាក់រុកកូនភាសាឲ្យលេងកូនឯង គាត់ថាម៉ែម៉ែយ៉ាប់ណាស់បើមិនយ៉ាប់អញ្ចឹងទេអញមិនតស៊ូអញមិនឆ្លោះអញឆ្លោះគ្នានឹងហើយដែលឪហែងឃើញនោះអាណិតអញនោះមកការហើយការនាំនាំម៉ែមកពេញមកពេញទៅរកគ្រូទាយគាត់ថាមិនទៅទាយអីទេប៉ិនពួកម៉ាក់គេទាយគាត់ទៅលេងគេទៅសឹកប្រុងពួកម៉ាក់ពួកម៉ាក់ទាយប្រុងគេទាយម៉ែក៏លេងទៅលេងគេទៅហើយគ្រូទាយនោះគ្រូគ្រូនៅវាំងប៉ុន្តែទាយឲ្យស្ដាច់តែមិនទេដូចទាយមិនស្រួលទាយទាយចំពេកណាអឺចាក់ស្ដាច់ដេញចេញស្ដាច់ដេញចេញពីវាំងមកមិននៅក្រៅវាំងនៅជ្រួយវ៉ាម៉ែក៏ថាអញអង្គុយក្រោយគេអញមានទាយផងឪហែងក៏មានទាយដែរលេងមើលគេហើយមើលពួកម៉ាក់ទាយហែងហើយលេងមើលទាយហែងស្អល់អញហើយទាយហែងចឹងថាពីរនាក់ហ្នឹងណាយកគ្នាដបងដៃបានកូនប្រុសបន្ទាប់មកបានកូនស្រីអ្នកកូនប្រុសមួយហ្នឹងខ្លាំងណាស់ណាអាប្រុសហ្នឹងមិនធម្មតាទេឲ្យទៅគេទៅបើមិនចឹងស៊ីឪហើយអាយុ52បើមិនឲ្យទៅគេទេឪស្លាប់ហើយគាត់ថាអញ្ចឹងហើយបើបើមិនឲ្យទៅគេទេនៅជាមួយណាកុំឲ្យហៅឪសោះទៅហៅឪទៅម៉ែក៏ថានាងឯងក៏សតដែរដូចនាងវិមានច័ន្ទអញ្ចឹងគាត់ថាអញ្ចឹងជួបប្តីហ្នឹងតាមអាយុ52ទៅអញ្ចឹងហើយម៉ែក៏ថាអញជឿបន្តិចជឿបន្តិចកូនហើយទីហែងក៏ជឿបន្តិចជឿបន្តិចដែរក៏មកផ្ទះវិញដល់ពេលបានហែងគាត់ថាតាមថ្ងៃផ្សំចំណែកណាទីក៏ប្រាប់ថាបងមកនេះមកជួយអូនឯងឃើញអូនឯងតស៊ូពេកក្នុងគ្រួសារហើយស្រីមួយម្នាក់ឯងគ្រួសារម្នាក់ឯងសិតស្រីហើយតស៊ូមួយជាគ្រូបើសិនណាជា បងមកចូលមកជួយអូនឯងធ្វើមិនឈ្នះទេតបបងជួយបងមកសុំកូនសុំអូនឯងតកូនពីរទេបងសុំលាអូនឯងទៅប៊ូហើយបងនៅមិនបានទេសុកឈួតនេះសុកសុកថ្មិលចូលកាន់សុកគាត់ថាអញ្ចឹងម៉ែគាត់ថាអូយអត់អីទេបងមើលយកកូនតាពីរហ្នឹងជួយខ្ញុំប៉ុណ្ណឹងគឺចប់ហើយខ្ញុំបានហើយដល់ពេលគាត់ការហើយដល់ពេលបានខ្ញុំហ្នឹងអត់ឲ្យហៅឪណាហៅកលយ៉ានមិត្តខ្ញុំហ្នឹងហៅមិត្តឪហៅមិត្តម៉ែហាត់ថាហៅមិត្តមិត្តបានតែមួយឆ្នាំតាហែងពីតលេនោះមកលេងហៅ60 60ទៅជាប់ទៅ60ហ្នឹងទៅហើយអញក៏វាភ្លេចទៅកូនឯងវាភ្លេចទៅកូនហៅឪវិញទៅណាហៅទាហៅអីអញ្ចឹងវិញទៅហើយកើតមកកូនក្រោយកូនស្រីនឹងទៀតត្រូវគ្នាអាយុ52ឪហែងចេះតែមិនដំបងសួរអញថាបងមកយកអូនឯងតកូនពីរទេបងសុំលាអូនឯងទៅបួសដល់ពេលសុំថាដល់ពេលអាយុ52ថាម៉ែហុកសេងចាំចាំខ្លួនរស់ណាអូនម៉ែក៏ថាចាំរស់ហើយអើប្រឹងរៀនដាក់ថ្មិញទៅបងចិត្តទៅបួសហើយអញ្ចឹងម៉ែក៏ថាអើទៅអូនឯងទៅមួយបងណាទៅធ្វើតដំក្នុងព្រៃម៉ែថាហីទៅមិនចៅកូនគាត់ថាកូនណាទុកឲ្យមីសហៀងមីនឹងល្អណាចិត្តបានមើលក្មួយទុកឲ្យមីនឹងម៉ែថាអូនទៅទេដល់ពេលនេះសួរថាម៉ែចាំខ្លួនរស់អត់សាកមើលម៉ែសាកមើលម៉ែថាទៅអត់ណាផងទៅស្រាប់ខ្លួនពីរនាក់មកម៉ែក៏ថាគាត់ទៅគាត់ដាច់អាហារការមើលទឹកមុខមើលមើលចិត្តម៉ែអូមើលដល់ជាប់កូនណាដាច់អាហារការទៅ ម៉ែគាត់ថាចាំរស់ហើយទៅហ្មងយប់ហ្នឹងចងកសម្រាប់ខ្លួនហើយគាត់ថាគាត់នៅបានទេគាត់ថាម៉ែម៉ែគាត់ថាអូយកូនឲ្យកូនម៉ែឪកូនឯងណាគឺថាឃើញគេចាប់ម៉ូតូចាប់ចាប់ជ្រូកនៅមុខផ្ទះគាត់ថាថ្មិលអូនថ្មិលវាចាប់វាអីហៅថាគ្នាគ្មានបានបាយស៊ីតាំងពីព្រឹករហូតដល់ម៉ោងថ្ងៃម៉ោង2 10ម៉ោង1ហ៎គាត់ថាម៉ែមកវិញហ៎ម៉ែមកពីស្រុកមកពីអីណាណោះម៉ែទៅដោះស្រាយឲ្យដោះស្រាយរឿងជ្រូកមិនបានគេចាប់អញ្ចឹងថាសឹងតរាល់ថ្ងៃគាត់ថាមើលមុខឪហែងមុខដូចខ្មោចគាត់ទ្រាំមិនបាននឹងសភាពរបស់អាពោតហ្នឹងគាត់ថាថ្មិលចូលស្រុកឲ្យកូនអូអូនល្មមដល់ពេលយើងទៅហើយម៉ែគាត់ថាអញដេកមកផ្លែកូនឯងអញលក់លាវលាវអញស្មាត់ថាអញថាដូចឪហែងកន្លងជើងអញអញដឹងដែរដល់ពេលរោមឃើញររ3ថ្ងៃបានតែទឹកនៅក្រោមនៅក្រោយផ្ទះហ្នឹងគាត់ចូលកសម្រាប់ខ្លួននៅមិនកើតទេម៉ែថានៅមិនកើតទេមើលមុខឪហើយនៅមិនកើតទេលែងនិយាយលែងស្អីហើយហើយម៉ែ ស្រីម៉ែអត់មានធ្វើល្បិចធ្វើកលអីឲ្យប្តីនៅទេឲ្យប្តីនៅជាប់ខ្លួនទេគឺម៉ែគាត់ថាប្រហែល2ឆ្នាំហើយអញរៀបចំដំណើរឪហែងចេញហ្នឹងមិនឪហែងទៅបួសគាត់ចេះសួរអញថាបងចាំអូខ្ញុំចាំខ្លួនឯងរស់ហើយបងទៅបួសចោះបានខ្ញុំឃើញម៉ែគាត់ធាក់អាឡែងហើយ6ឆ្នាំខ្ញុំចាំគាត់ធាក់អាប្រាប់អាថ្មិញនោះខ្ញុំដឹងហ្មងអត់ពីទាទៅខ្ញុំដឹងហ្មងខ្ញុំដឹងថាស្រីធាក់អាប្រាប់ដាក់ថ្មិញហ្នឹងវាយ៉ាប់វាដឹងមើលទៅខ្ញុំឃើញមុខគាត់ណាដល់ពេលខ្ញុំធំបានខ្ញុំដឹងប្រហែលជាអាយុ5 3 10 2 10ហើយខ្ញុំដឹងខ្ញុំដឹងថាអូពេលនោះម៉ែបាក់ចិត្តប៉ុណ្ណាណោះដែលគាត់ឲ្យប្តីទៅទៅទៅបួសដល់ទីបំផុតប្តីទៅអញ្ចឹងហើយម៉ែអត់យំសោះអត់សោះអត់មានសក់ទឹកមិនមិនតក់អ៊ីគាត់ថាមិនយំតាំងក្រៅទេហាតដល់ពេលចូលក្នុងបន្ទប់គាត់លេងម្នាក់ឯងហ្នឹងគាត់យំហើយយំយំយំសឹងរាល់ថ្ងៃដេកសក់ទឹកភ្នែកគាត់ថាបោកខ្លួនថាបងឲ្យមិនយកអូនទៅផងមិញបានមកអញធ្វើអញ្ចឹងដល់ពេលអញ្ចឹងទៅវិញ្ញាណខ្ញុំហ្នឹងវាដឹងថាម៉ែពិបាកវាដឹងតាំងពីទូចម៉ែខ្ញុំថាកូនក្មេងវាទាលុយម៉ែវាទៅរៀនទៅអីមកវាមិនដឹងទេវាដឹងថាម៉ែវាក្រទេបើវាដឹងដល់ក្នុងវិញ្ញាណវាបើវាដឹងវាមិនទាទេវាអាណិតម៉ែងាប់ហើយវាអត់ដឹងយើងថាម៉ែអត់ម៉ែអត់វាអត់ដឹងកូនក្មេងប៉ុន្តែខ្ញុំដឹងតាំងពីទូចគាត់ឃើញម៉ែធាក់ហ្នឹងគូថាស្រីធាក់អានឹងធាក់ប្រាប់ធ្វើថ្មិញហ្នឹងខ្ញុំដឹងថាហត់ហ៎មើលទៅដូចដឹងហ្មងដូចចិត្តអាណិតហ្មងដល់ពេលដល់ថ្ងៃហ្នឹងបានខ្ញុំដឹងថាវិញ្ញាណខ្ញុំមិនមែនវិញ្ញាណដូចកូនក្មេងដទៃវាឆាប់ដឹងហ៎ដឹងថាម៉ែបាក់ដល់ពេលអញ្ចឹងសភាពសុំម៉ែសុំលុយម៉ែមកម៉ែទៅដើរលេងនេះទៅដើរលេងនោះវាអត់មានអត់មានសភាពនោះអត់មានមានតែសភាពជួយម៉ែតាំងពីទូចជួយជួយដឹងម៉ែបាក់ម៉ែអត់អត់ពីទីទៅបានកូននឹងកំដរកំដរជីវិតមានទីអាងបានខ្ញុំធំទៅដល់ប៉ុណ្ណឹងចិត្តខ្ញុំស្កប់ស្កល់ណាស់បានធ្វើជាទីពឹងឲ្យម៉ែកប់ស្កល់រហូតដល់ម៉ែមិនដែលឲ្យអីមករៀលមិនដែលឲ្យខ្ញុំខ្ញុំដឹងថាម៉ែស្រឡាញ់ខ្ញុំណាស់ថាដឹងថាម៉ែស្រឡាញ់រឿងអីថាមកពីម៉ែមិនដែលឲ្យអីអញហើយមកយកទៅពីអញអញដឹងថាម៉ែស្រឡាញ់អញគាត់ហ៊ានយកដឹងទឹកចិត្តកូនបើគាត់ចង់ឲ្យគេអញ្ចឹងឲ្យខ្ញុំនេះវាមិនត្រូវជួយគាត់ដើម្បីឲ្យហើយខ្ញុំទៅចង់បានពីគាត់មកទៀតចង់បាននេះនោះគេកទៀតខ្ញុំលែងទៅជាអ្នកជួយគាត់ហ៎អ្នកទំនុកបំរុងគាត់ហ៎វាទៅជាអមរែករបស់គាត់មួយទៀតគាត់នៅតែឯងនោះទៅមានការអីគិតតែឯងទៅនេះបានពីរអ្នកកូនអាងអីអាងតកូនមកភូចរួចពីកូនរហូតហើយបើកូនខ្លះមិនយល់ថាម៉ែម៉ែឯងស្រឡាញ់តគេយកទៅឲ្យតគេដាក់ឃើញឲ្យខ្ញុំចឹងណាហើយម៉ែតឯងទៅកំសត់ក្នុងខ្លួនគាត់នោះទៅកូននេះក៏ទាកូននោះក៏ទាដល់ពេលខ្ញុំបានជួយម៉ែខ្ញុំស្កប់ស្កល់ក្នុងអារម្មណ៍កើតមកជីវិតនេះបានបំរើម្ដាយអត់ចិត្តបានពេលចិត្តស្លាប់ណា គាត់តើលឺសំឡេងខ្ញុំហ្នឹងបានគាត់ទៅ20ជាងថ្ងៃអ៊ំគិតមើលខ្ញុំស្មានគាត់មិនលឺទេគាត់ដេកចាំតើខ្ញុំកាន់ដៃគាត់ថាម៉ែបើជាតិណាណាកូនមានមែនកូនសុំកើតជាកូនម៉ែទៀតដើម្បីបម្រើម៉ែថាខ្ញុំយំមកយំកាន់ដៃគាត់មកហូរទឹកភ្នែកហ្មងលឺពាក្យខ្ញុំប៉ុណ្ណឹងបានគាត់ទឹកទឹកភ្នែកហូរទីដក់ទៅនឹងទឹកភ្នែកទី1ក្នុងជីវិតដែលខ្ញុំបានឃើញមិនដែលមានទេអូយបានខ្ញុំនឹកសំណោះទឹកចិត្តម្ដាយហើយខ្ញុំឆ្ងល់គេដែលគេស្រឡាញ់បងស្រឡាញ់ប្អូនស្រឡាញ់មិត្តភក្តិស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីខ្ញុំនិយាយពីអាល្អណាខ្ញុំមិននិយាយពីអាម៉ែអាក្រក់ទេស្រឡាញ់ស្រឡាញ់ស្រឡាញ់ជាប់ហ្នឹងហើយគេចេះមិនភ្លេចកើតដែរអីខ្ញុំចេះឆ្ងល់គេមិនភ្លេចកើតដែរអីអញ្ចឹងមិនខ្ញុំសួរអ៊ីខ្ញុំទាំងអស់ហ្នឹងអ៊ីឯងមានចាំថាម៉ែល្អដែរចាំតាចែល្អតាខ្ញុំថាគ្មានចាំទេចាំពេលសួរ វាអត់ចាំក្នុងវិញ្ញាណរហូតណាអ៊ីឯងគិតមើលគិតមើលទឹកចិត្តបងស្រីនៅពេលនោះយ៉ាងម៉េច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 ម៉េចនេះសัตว์ណាសัตว์ណាសัตว์កើតនៅទីខ្ពស់បានណាសัตว์ចាំអញ្ចឹងវាខុសពីដេឆានមโนសញ្ចេតនាខ្ពស់កម្លាំងធាតុទឹកខ្ពស់អានោះកើតនៅលើសัตว์មានមโนសញ្ចេតនាអញ្ចឹងហើយបើសัตว์ភ្លេចគុណអ្នកភ្លេចគុណម្ដាយភ្លេចសេចក្តីល្អរបស់មិត្តភ័ក្តិដូចខ្ញុំម្នងគ្រាន់តែខ្ញុំដាក់ profile វានៅរូបវាហ្នឹងឲ្យតែខ្ញុំ click ចង់ទម្លាក់រូបវាចោលដូររូបថ្មីខ្ញុំមានអារម្មណ៍ថាខុសខ្ញុំសក់ទឹកភ្នែកលូកដៃពង្រឹងទម្លាក់អត់បានដូចចង់បំភ្លេចប្អូនមិនកើតទេលោកហើយលោកខុសណាស់ហើយក្នុងអារម្មណ៍ខ្ញុំកិច្ចបំរើមេត្តាគឺធ្វើនៅពេលរស់ដល់ពេលគាត់ស្លាប់ហើយខ្ញុំខ្ញុំអស់កម្លាំងពេលគាត់បដិគាត់យូរពេកដល់ពេលខ្ញុំអញ្ចឹងខ្ញុំមកដេកផ្ទះទៅដល់ពេលគេហៅទៅកោសក់ហើយអីទៅខ្ញុំកោសក់ដល់ពេលដុតហើយខ្ញុំយកតែរូបថតមួយមកនៅផ្ទះរាល់ថ្ងៃហ្នឹងប៉ុនស្អីក៏មានដែរតែមានប៉ុនស្អីខ្ញុំប៉ុន100ថ្ងៃប៉ុនស្អីប៉ុនស្អីឲ្យម៉ែរាប់បាតហែកថាន់ជូនប៉ុននេះអត់ហើយខ្ញុំចេះមើលមុខម៉ែខ្ញុំថាម៉ែខ្ញុំថ្លឹងចិត្តខ្ញុំណាទៅម៉ែឯងបើម៉ែឯងមានកូនហើយកូនមួយគឺដល់ថ្ងៃដល់ខែធ្វើពិធីឲ្យម៉ែឯងធ្វើពិធីបុណ្យពិធីអីឲ្យម៉ែឯងហើយបើកូនមួយទៀតអត់មានដែលធ្វើពិធីអញ្ចឹងទេប៉ិនកលេចឃើញមុខម៉ែមិនបានទេយំនឹកម៉ែរហូតតើម៉ែឯងយកកូនណាខ្ញុំថាម៉ែឯងយកកូនកូននឹកម៉ែឯងរហូតហើយអាអញ្ចឹងចង់ឲ្យត្រូវហើយខ្ញុំថាទៅហើយខ្ញុំអញ្ចឹងហ៎ខ្ញុំដែរទៅបុណ្យទៅទៀតអីទេដល់ពេលឥឡូវបើខ្ញុំដឹងថាវិញ្ញាណម៉ែហើយខ្ញុំនឹងដឹងតចិត្តពីណាមកហើយរកគ្នាតឃើញដូចពនាងពុំពីមួយពុទ្ធចឹងនឹកណាស់នឹកពេកហើយនឹកនឹកនឹកអត់ដែលភ្លេចមើលមុខ5នាទីមិនបានមានអារម្មណ៍ថាចេះទៀតមានអារម្មណ៍ថាចង់ឈប់ធ្វើស្រុកខ្មែរធុញពេកហត់ណាប្រជាពលរដ្ឋខ្មែរពិបាកពយល់គិតតែវិជេឲ្យតែព្រះខ្លួនដេកទៅមានអារម្មណ៍ថាខុសមួយម៉ែខុសឆ្គងម៉ែខំបង្កើតកូនផ្ដល់ផ្ដល់ឈាមឲ្យកូនហើយកូនមកធ្វើក្លុញឆឹកអញ្ចឹងមានអារម្មណ៍ថាខុសឆ្គងដល់ពេលឥឡូវបានដឹងថាមិនមែនត្រឹមប៉ុណ្ណឹងទេគឺនិយាយគ្នារួចហើយមកពីព្រំមែនបានខ្ញុំចេះមានអារម្មណ៍អញ្ចឹងម៉ែទៅបង្កើតកូនណាម៉ែទៅបង្កើតកូនកូនទៅបោះសម្បត្តិធម៌បោះបានសម្រាប់កូនអញ្ចឹងបានវិញ្ញាណខ្ញុំឲ្យតែឈប់ឲ្យតែចង់ឈប់ធ្វើនយោបាយចង់ឈប់អីឈប់ពយល់ឈប់អីតាំងមានអារម្មណ៍ថាខុសមួយម៉ែហើយមិនចេះតែមានអារម្មណ៍ថាខុសមនុស្សស្លាប់បាត់ទៅហើយនោះដល់ឥឡូវបានខ្ញុំដឹងថាអូយមិនមែនចង់ទេវិញ្ញាណនឹងវាចាំតជាតិមកនោះតាំងពីនៅព្រំនោះអញ្ចឹងបានខ្ញុំគិតឡើងវិញគិតពីប្រវត្តិខ្លួនឯងឡើងវិញព្រោះខ្ញុំមកពីព្រំមកហ្នឹងមិនមែនយកក្បាលព្រំមកទេអញ្ចឹងអាចចាំសភាពជាព្រំនោះអត់ចាំទេប៉ុន្តែចាំលើខ្សែវិញ្ញាណវាអត់ចាំដូចយើងទៅទាំងរស់អញ្ចឹងទេវាចាំលើខ្សែវិញ្ញាណនោះដល់គិតឡើងវិញទៅឃើញត្រូវស៊ីសង្វាក់គ្នាតាំងពីប្រវត្តិខ្ញុំកើតតាំងពីអីមកតាំងពីម៉ែជួបទៀមតាំងពីខ្ញុំគ្រោះថ្នាក់ហើយចិត្តតែគិតផុតផុតរហូតអូខ្ញុំគិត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 អង្គុយតែញឹមអង្គុយតែញឹម ចិត្តវិញ អូយត្រូវហើយត្រូវហើយរឿងវាត្រូវអញ្ចឹងហើយវាត្រូវតែអញ្ចឹងអញជាអ្នកបោសសម្អាតធម៌ហ្មងហ្មងហើយមើលអ្នកបោសសម្អាតធម៌ល្បីយូរយូរហើយនៅក្នុងសង្គមខ្មែរហាញ់អញខុសគ្នាមិនខុសដាច់គ្មានត្រូវគ្នាបន្តិចទេអាមុនមុននោះសិតតបាយសី សិតតសៀកសពាក់សហែកឋិនហែផ្កាហែប៉ុនស្អីស្អីណាប៉ុនពាក់កដាលសាសនាណាពីមុខវាំងមកអីមកសិតតែឈួតហើយមើលសភាពអញមើលខុសគេហើយមើលបញ្ញាក៏លើសគេប្រវត្តិរូបពីម៉ែពីឪបកើតមកយ៉ាងម៉េចយ៉ាងម៉េចវាត្រូវទៅហ្មងអូអ្នកបោះសមាធម៌នេះបានបោះសមាធម៌មែនអាការមុនមុនសិតយៈលខោនទេដូចមនុស្សឈួតនោះព្រះស្អាមត្រីបាត់ធម្មឹកព្រះស្អាមត្រីបាត់ធម្មឹកទេនោះដូចធានវិធីអីនិយាយមិនទាន់ឆុងផងផ្ដល់បញ្ញាឲ្យមនុស្សកើតផងព្រះស្អាមត្រីនឹកម៉ែនោះនឹកខ្ញុំថាទៅចូលគ្រងព្រំខ្ញុំបានឈានផ្លឹបទៅហើយ ព្រាម លៀមដោយពពុទ្ធទៅប្រោះមេពុទ្ធមេតាអញ្ចឹងលៀមនឹកណាស់នេះបានអត់មានខុសឆ្គងជាមួយម្ដាយម្ដាយស្លាប់ហើយមិនដែលភ្លេចទេមិនដែលភ្លេចហ្មងតែកលេចមុខចំ4 5នាទីមើលរូបថតគាត់ហ្នឹងយំភ្លាមហ្មងធុំក្លិនម៉ែក៏ចាំដែរនេះចាំដល់ឥឡូវនេះធុំក្លិននេះចាំអាក្លិនម៉ែហ្នឹងដេកក្បែរគាត់យូរធុំក្លិនគាត់ដឹងអានឹងហើយគេហៅមโนសញ្ចេតនានោះកំណងធាតុទឹកហៅមេត្តានោះចិត្តមានមេត្តាមโนសញ្ចេតនាច្រើនណាស់ហើយអាណាមានមโนសញ្ចេតនាច្រើនប្រហែលព្រំហ្នឹងហើយព្រំអាលើគេទៀតអាកណិតកព្រំតែមួយនឹងទៀតមានភារកិច្ចចុះមកក្រោយពុទ្ធគ្រប់តែពេលមិនតែចុះក្រោយពុទ្ធទេណាពេលពុទ្ធត្រាស់ដឹងហ្នឹងអ្នករតនាពុទ្ធចេញបួសចេញអីហ្នឹងព្រះអង្គដល់ពេលហើយព្រះអង្គដល់ពេលពួកពិធីការពួករៀបចំដូចរៀបចំវេទិកាសម្រាប់ខ្ញុំផ្សាយហ្នឹងរាល់ថ្ងៃហ្នឹងពួកពិធីការពួកព្រំហ្នឹងពួកមើលលោកហ៎មើលកិច្ចការមនុស្សហ៎ពួកពិធីការលោកនឹងត្រូវមានពុទ្ធត្រាស់ដឹងប្រមាណអីចឹងទៅដឹងដល់ពេលត្រូវត្រូវនិមន្តបើមិនមានការងារធ្វើធ្វើអីព្រំហ្នឹងបើរកស៊ីអត់ផងបើអត់ស៊ីផងមើលលោកថាមើលលោកមិនមើលតែឯងណាមកឋាននោះប្រជុំគ្នាដល់ពេលខ្ញុំ ឈានណាវិបស្សនាបានខ្ញុំដឹងថាអូយល្អិតល្អន់ណាស់ម៉ែល្អិតល្អន់ណាស់ជីវិតជីវិតអកណិតកព្រំហ្នឹងខ្ញុំដូចចង់និយាយថាម៉េចទេវ៉ៃដូចវាប្រយ័ត្នណាវាប្រយ័ត្នណាខ្លាចងាប់ណាអត់បានសម្រេចណាក្នុងក្នុងក្នុងពេលដែលយកសម្បកមនុស្សហើយទៅកើតទៅទៅមើមតាវាផ្សាក់យល់ដឹងធម៌វិញណាដូចនៅក្នុងខ្សែអញ្ចឹងម៉ែដូចនៅក្នុងខ្សែអញ្ចឹងវាគ្រាន់តែចុះទៅមនុស្សអញ្ចឹងវាត្រូវឡើងមកទៅនេះវិញគូថាមើលហើយអត់អត់អត់អាចចេញផុតពីខ្សែហ្នឹងងាប់ណាគ្រោះថ្នាក់ណាដំណើរជីវិតខ្ញុំលោកីមើលទៅឃើញថាឃើញថាអញ្ចឹងប៉ុន្តែដំណើរពីព្រំហ្នឹងមកមើលឃើញខ្សែកម្លាំងហ្នឹងអញ្ចឹងខ្ញុំទៅនៅក្នុងហ្នឹងអញ្ចឹងបានពេល2600ឆ្នាំបានចុះចុះឲ្យត្រូវកាលទៀតណាខណៈតែហួសពេលមិនបានទេចុះភ្លឹបពពុទ្ធមើលទ្វីបមើលទ្វីបហើយមើលមេដាអឺមើលតកូលមើលតកូលហើយមើលមេដាមើលកាលភ្លឹបត្រូវតែកម្លាំងកណ្ដាលទ្វីបអាស៊ីហើយហើយតកូចកណ្ដាលភូមិមានសភាពធាតុទេបង្កើតលោកសភាពកម្លាំងដូច្នេះត្រូវចុះឲ្យចំអាកណ្ដាលត្រូវមើលទ្វីបទ្វីបត្រូវតែអាស៊ីអាស៊ីទ្វីបកណ្ដាលអាស៊ីហើយមើលប្រទេសរួមមកកណ្ដាលមើលមកតកូលមើលមកមេដាមើលកាលភ្លុកពពុទ្ធកូនចឹងព្រំកូនចឹង ត្រូវតែចុះចំកដាលហើយកាលប្រពុតណាត្រាស់ដឹងណាអាកដាលនៅឥណ្ឌាពួកកលាបៈវិវិលដោយកូនបាល់វិវិលវិលបង្កើតផែនដី បង្កើតលោកទាំងអស់ហើយចឹងវិវិលកាលមុននៅឥណ្ឌាដល់ពេលសម័យកាលហ្នឹងណាវាត្រូវមកនៅអង្គរវត្តហ្នឹងមកហ្នឹងកលាបៈហ្នឹងមកអញ្ចឹងណាព្រំណាត្រូវដឹងណារៀបចំណាពិភាក្សាគ្នាក្នុងឋានព្រំហ្នឹងណាត្រូវដឹងថាដើម្បីចុះមកចំអាកន្លែងកដាលហ្នឹងមេរៀនពពុទ្ធណាត្រូវមកពីឥណ្ឌាមកហ្នឹងមុនបើមិនចឹងទេចុះមកហើយអត់មានមេរៀនពពុទ្ធមិនមិនមិនភ្ញាក់មិនភ្លឺកើតអញ្ចឹងកលាបៈហ្នឹងវិលក្រោមដីហ្នឹងមកហើយលើដីនេះប្របាទអឺប្របាទអីធម្មសោកបញ្ជូនធម្មទូតប្របាទអឺព្រះអង្គសោណៈហើយឧត្តរៈពីរអង្គព្រះអរហន្តដើម្បីយកពាក្យរបស់ព្រះពុទ្ធហ្នឹងណាមកដាំទុកនៅលើទឹកដីសវណ្ណភូមិឲ្យហើយទុកឲ្យព្រំចុះមកយ៉ាត់យ៉ាត់យ៉ាត់ខុសពិភាក្សានេះអញ្ចឹងនៅព្រំត្រូវមើលវេលាមើលអីហើយចុះបាត់ខ្មែរយើងទៅកាន់ពុទ្ធសាសនាតើកម្មមិនព្រមមាញ់នោះបើមិនមានពាក្យពុទ្ធមកដល់អង្គរវត្តហ្នឹងកូនកលាបៈវិលមកហើយឯងចុះឲ្យចំកដាលហើយមានអីត្រូវមើលមានអីត្រូវចាំតើមានពាក្យលោកីមិនបងភ្ញាក់លោកីសច្ចៈអីអីមើលទៅពិតពាក្យយល់ដឹងពាក្យខ្មែរនេះគឺថាគ្រប់កំ pl ដូចពាក្យពុទ្ធអញ្ចឹងពាក្យពុទ្ធគឺភាសាមគ្គធៈភាសាដែលអារម្មណ៍អារម្មណ៍មានមិនគឺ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 ភាសាហ្នឹងបញ្ជាក់ពីអារម្មណ៍ហ្នឹងភាសាមានខ្ពស់មានទាបភាសាមានលំដាប់លំដោយមានម៉ែមានឪដឹងគុណដឹងទោសភាសាត្រឹមត្រូវភាសាអារម្មណ៍ត្រូវខ្មែរហ្នឹងគឺមានទាំងអស់ដោយភាសាពុទ្ធចឹងមគ្គធៈហ្នឹង ដើម្បីគូបញ្ជាក់ដើម្បីនិយាយពីអារម្មណ៍តភាសានឹងមានខ្ពស់មានទាបកើតនៅអឺរ៉ុបភាសាអត់មានអត់មានអារម្មណ៍អត់មានទៅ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 ទេសនាធម៌ពុទ្ធកើតទេអត់អារម្មណ៍ Hello Mr. សំណាក់កោដមខ្ញុំចង់សុំសម្ភារបន្តិច Mr. មែនហ្នឹងអា បើយើងលឺសោចបាត់អីបាជើង Mr. សំណាក់កោដមមិនអឺរ៉ុបគ្មានដឹងអីទេកូនអត់ពូជនោះអាស្បែកសសដូចកន្លែងអស្អីតុងតុងធំធំលងៀលលងៀលធំតារូបអានោះអើយនោះអើយដូចតុងនោះខ្ញុំ ក៏យើងមានភាសា ភាសាយើងមកពីអារម្មណ៍មានមុនមុនអារម្មណ៍យើងមានខ្ពស់មានទាបហើយអញ្ចឹងត្រូវមានភាសាគូបញ្ជាក់ពីអារម្មណ៍ខ្ពស់ទាបនោះដល់ពេលវាអត់មានអារម្មណ៍ខ្ពស់ទាបម៉ែវាក៏អ៊ីតអ៊ីតនោះហើយឆ្កែវាក៏អ៊ីតអ៊ីតអ៊ីនស៊ីឆ្កែស៊ីម៉ែវាស៊ីវាក៏ស៊ីអ៊ីតទាំងអស់ងាប់ហើយហៅម៉ែហើយអ៊ីតដែរយើងងាប់យើងងាប់ឆ្កែក៏ឆ្កែក៏នោះហើយម៉ែវាក៏យូរអ្នកឯង ឆ្កែក៏យូរវាអត់ដឹងអីទេ យើងមានថ្ងៃមានពុក មានមានមានខ្ពស់មានទាបភាសាម៉ែហូបបាយអីម៉ែផ្សារបាយម៉ែសម្រានដល់យើងដេកបានត្រូវវាអត់ទេ sleep ទាំងអស់ហ្នឹង វាក៏ sleep ម៉ែវាក៏ sleep អូភាសានេះហ่าអារម្មណ៍វាអត់មានខ្ពស់ទាបទេអារម្មណ៍ដេកឆានទេ គេថាស្មើអីសិតស្មើគ្នាយើងក៏ អើសិតស្មើគ្នាមួយឆ្កែនោះទៅ ដល់ពីមកទៅទៅឲ្យខ្មែរដែរ ទៅទៅដេកឆានអត់ទៅគ្មានអារម្មណ៍ខ្ពស់ទាបអញ្ចឹងអារម្មណ៍ខ្ពស់ទាបកម្លាំងកដាលអញ្ចឹងមិនពុទ្ធក៏ដោយអ្នកបោះសមាធម៌ក៏ដោយចុះអាកដាលហ្នឹងមិនត្រូវជាប្រជាពលរដ្ឋត្រឹមត្រូវមានអារម្មណ៍ត្រូវអញ្ចឹងមិនពុទ្ធប្រាប់ថាកើតក្នុងប្រទេសហ្នឹងជាប្រទេសដ៏សមគួរជាមង្គលដ៏ដំ សំណាងធំហើយ មិនយើងអត់មានអីសោះ ហ្នឹងហើយ ល្អ ថាខ្មែរយើងកុំអីល្អណាស់ល្អណាស់ពីអង្គរវត្តមកខ្មែរល្អណាស់ប៉ុន្តែតាតាគេចូលមកគោចុកគោឡើងគេយើងភ្លើនោះរឿងយករបស់គេមួយអត់ចេះទេប៉ុន្តែខាងបើភ្លើ ខាងតាមគេ តាមតាមគេ បាច់ប្រើរោងចក្រប្រើដៃព្រៃសង្ហូបានដូចតែគេ ហ្នឹងហើយ មានដៃមួយ តែបានការអីអឺរ៉ុបហ្នឹងគ្រាន់តែរស់គឺខុសដែររស់ហែងរស់មិនទៅនៅលើមេឃហ្នឹងកូនពិបាកចន់ណាធ្លាក់ងាប់អាផ្ទះសឹងសិតតែ100ជាន់ហ្នឹងរស់ខុសឲ្យយើងតែ2ជាន់ហ្នឹងស្រួលនិយាយតែ2ជាន់អីគាត់តែបាក់ចំណៃត្រីហ្នឹងគាត់តែញាក់ញាប់ក្បែរមាត់ជាន់ហ្នឹងហើយឲ្យលីងទៅនៅលើលើអញ្ចឹងមិនត្រូវទេវាអត់ត្រូវធម្មជាតិទេហើយអឺរ៉ុបឲ្យជាតិធម្មជាតិឲ្យកាន់តែខ្លាំងគេថាអូអានឹងអស្ចារ្យធ្វើកើតណែវិញចេះហើយខ្មែរយើងអត់ទេរស់នៅតាមធម្មជាតិ ដល់ពេលចាស់យើងដាក់មកដប់អត់ខ្វល់អត់គួរ តាតាតាឈើលាបផ្ទះហ្នឹងណាតាតាថ្នាំលាបឈើហ្នឹងលាបជាប់មរៈលាបអីហ្នឹងមើល ចា ជាប់ទឹកជាប់អីចឹងរៀបចឹងអូនគាត់មកស៊ីរស់តើហើយងាប់ទៅទៅព្រំទៅប្រែតើទៅស៊ីអីប្រយោជន៍បានការអី ទៅព្រមទៅប្រែតដល់ មានទៅស្ងៀម ហើយក៏ស៊ីក៏វាក់ម៉េចដាំដាំហើយស៊ីទៅ ចា ដាំស្រូវដាំស្រែស្គាល់ម៉ែស្គាល់ឪស្គាល់ធัวនិយាយដឹងខុសដឹងត្រូវដឹងដំណើរជីវិតដឹងវិលវត្តសង្ឃថាវិលមិនអីមិនអីមិនហើយទៅយើងទៅធ្វើពួកអារម្មណ៍មើលគាត់តែស៊ីមានសោមមានអីណាមានពាក់មួកអីណាអូយដូចវេទនាគាត់ថាយកមកចូលមាត់សោះនេះខាតលុយ ចោលណា ខាតលុយ ចាំវាប្រាំងហ៎បង ហ្នឹងហើយប្រឹងហើយមកយកពីប្រទេសយើងទៅទៀតជិះជាន់គេយកពីហ្នឹងទៅទៅឲ្យវា ទៅទៅការវាសម្រាប់និយមហ្មង ហ្នឹងហើយ ចេះតកាយចូលមកតិច ចុះនេះ ហើយវានោះទៅរោនៅមើលឋានប្រច័នអាប៉ូឡូឡើងចុះឡើងចុះទៅទូកប៊ីងងាប់អត់ដល់ថ្ងៃទៀត ចិត្តគេកំទៅយកមាសនៅខាងចាំ ទៅទៀតជីវិតអត់ព្រមដែនទេណាមនុស្សស៊ីស្រូវស៊ីបន្លែស៊ីផ្លែឈើមិនត្រូវហើយទៅស៊ីមាសមិនហើយយកមកពាក់ខ្លួនហើយពាក់ធ្វើអីពាក់ទៅឡើងងាប់ចោលប្រឡំចោលអីគ្មានដឹងអីមែននេះ បាត់ដល់អីដីគាត់ទៅស្លាប់ អើ ទៀត សាក់ដីនេះក្រៅវាប្រតិកម្មទៅចេញជាមាសចេញទៅជាពេជ្រ ហើយស៊ីដាច់ដែរ នេះក៏មិនកើហើយថ្លៃហើយកាប់ចាក់គ្នាទៅដល់ គឺឈួតហ៎ ចា ហើយគិតមើលបើឈួត បងមក គិតគិតឲ្យញៀនដឹងហើយដឹងមកឈួតហ៎ឃើញឃើញអូ ដល់បងមកភ្លឺទៅគាត់ថាអឺពួតឡប់ឡប់ក៏ផាត់បងមកដូចទេ ឯងឈួតដែរ វិញ្ញាណដឹងថាត្រូវចឹងណាវិញ្ញាណដឹងថាត្រូវដឹងថាវិញ្ញាណដឹងត្រូវគឺមនុស្សដឹងត្រូវរបស់ស៊ីមិនត្រូវហើយមិនម៉េចទៅពាក់កវលហ៎ពាក់ខ្សែកស្អាតអីបើពាក់នីលកាសំវាមើលម៉ោងហើយចុះពាក់មាសនេះហើយយកធ្វើអីហើយពាក់ពាក់ឡើងងាប់ ចាក់ ចោលឆក់ ចាក់ចោលពាក់តាទៅចោះទៅជីកឲ្យយើងពាក់គេ អ ឆ្ង ញ ល់ តាមពិតរឿងចេះទេវាប្រែភ្លេចស្រីស្រីយោតែគេចោះឲ្យពាក់អត់ភ្លេច ចោលចោល ស្រីពាក់កវល មានតែសក់វែងយ៉ាងស្រីហើយវាមានអវៈវិវៈស្អីណា ចូលឥឡូវព្រមព្រមវាទុកសក់វែងហើយនេះ ឈួតណាស់អីអ៊ំបងអមមិនមែនឈួតបបធរអឺរ៉ុប ពាក់ក្បាលមាន ថាគាត់តែរួមគាត់តែឈៀងវាសំឡេងឈៀងវាសំឡេងរួមវាអត់ត្រូវស្រីស្រីនេះខោប៊ីកានីរួមអីខ្មែរមិនរួមត្រូវសុភាពភាសា គូឡើងលើមកចាំ គេថាគេធ្វើបានណាគេអាចធ្វើបាន ខ្មែរយើងរងកន្ត្រឹមរងអីមកសំរុំមក សំរុំ រំរបៀបហាត់ប្រាណ មនុស្សតែដឹងណាអារម្មណ៍ណាដែលដឹងណាខុសដឹងត្រូវទៅលើអារម្មណ៍ដឹងដឹងខុសដឹងត្រូវអត់មានអារម្មណ៍ម៉ែគេឪគេអ៊ីហ្នឹងទៅក្រោមវាអត់មានអារម្មណ៍វាអត់មានខ្ពស់ទៀតក្នុងផ្លូវអារម្មណ៍ វាអត់ដឹងគេហៅសត្វដែលអត់ដឹងខ្ពស់ទៀតមើលដេកខានមើលវាអត់វាទៅក្រោមយើងថាត្រូវមកពីវាទៅលើបាទយើងថាត្រូវហ្នឹងហើយអ្នកដែលទៅលើច្រើនជាងគេគឺប្រទេសគូតខ្យងហ្នឹងមកអាប្រទេសទៅក្រោមជាអឺរ៉ុបហ្នឹងមកអាហ្វ្រិកហ្នឹងមកតែវាអត់មានអារម្មណ៍ខុសត្រូវវាអត់ដឹងដល់អារម្មណ៍មើលគូមើលដឹងไหมអារម្មណ៍ហើយយើងខុសនឹងត្រូវដឹងដោយអារម្មណ៍មនសិការកុំធ្វើអញ្ចឹងដូចត្រូវទេហានេះអញយមានអារម្មណ៍ទូទេថាវាកើតណាកុំថាយើងបដៅវាកើតក្នុងព្រៃម្នាក់វាក្នុងកលសម្ព័ន្ធក៏វារកត្រូវឃើញជឿពាក់ខោអាវបិទបាំងចិត្តវាមានអារម្មណ៍ដូចស្រួលទេដូចនិយាយហ្នឹងត្រូវទេអញ្ចឹងណាវាសัตว์ខ្ពស់ហ្មងហើយកម្មហ្នឹងចិត្តហ្នឹងអ្នកធ្វើរូបវាអត់ធ្វើរូបនៅរូបប្រែតេឆានទេគឺធ្វើទៅទេវតាអិនព្រំហ្មងចិត្តអ្នកធ្វើរូបមិនរូបអ្នកធ្វើចិត្តទេចិត្តអ្នកធ្វើរូបកម្មមករូប